ការអធិដ្ឋានរបស់អ្នកជឿទោះជាយើងអធិដ្ឋានតាមរបៀបផ្សេងៗក៏ដោយក៏ដោយសារការអធិដ្ឋានអ្នកជឿបញ្ចេញជំនឿពេលអធិដ្ឋានអ្នកជឿលើកប្រលឹងវិញ្ញាណទៅឯព្រះជាម្ចាស់ដោយអធិដ្ឋានអ្នកជឿមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ ការអធិដ្ឋានចេញមកពីចិត្តរបស់យើងចិត្តយើងជាស្នូលដ៏អាចកំបាំងដែលប្រាជ្ញាយើងនិងអ្នកដទៃមិនអាចយល់បានការអធិដ្ឋានសកលត្បិតមនុស្សស្វែងរកព្រះជាម្ចាស់គ្រប់ទីកន្លែងសាសនាទាំងឡាយផ្ដោតសក្ខីភាពថាមនុស្សលោកស្វែងរកព្រះជាម្ចាស់ជាចាំបាច់ការអធិដ្ឋានមានប្រវត្តិសាស្ត្រមនុស្សលោកក្នុងហេតុការណ៍ទាំងឡាយនៃប្រវត្តិសាស្ត្រការអធិដ្ឋានជាទំនាក់ទំនងរវាងព្រះជាម្ចាស់និងមនុស្សលោក ពេលគ្រីបរិស័ទអធិដ្ឋានគេឆ្លើយតបនឹងព្រះជាម្ចាស់ដែលត្រាហៅគេពីខាងក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដែលជាគ្រូពីខាងក្នុងបានធ្វើឲ្យការអធិដ្ឋានផុសឡើងពីក្នុងខ្លួនយើងនិងណែនាំការអធិដ្ឋាននេះឈ្មោះទៅឯព្រះបិតាគឺព្រះគ្រីនេះហើយគង់នៅក្នុងខ្លួនយើងដែលស្រេចទឹកដូចនៅពេលព្រះអង្គគង់នៅជិតអណ្ដូងរបស់ស្ត្រីសាសម៉ារីត្រូវតែប្រយុទ្ធប្រឆាំងដើម្បីអធិដ្ឋាន យើងមិនគ្រាន់តែអធិដ្ឋាននៅពេលដែលចិត្តយើងជំរុញឲ្យអធិដ្ឋានទេគឺត្រូវតែមានបំណងចង់អធិដ្ឋានដើម្បីអធិដ្ឋានពេលអធិដ្ឋានយើងជួបប្រទះឧបសគ្គជាច្រើនជាពិសេសយើងត្រូវប្រឈមមុខនឹងគំនិតខុសអំពីការអធិដ្ឋានដែលមកពីខ្លួនយើងឬពីអ្នកដទៃម្យ៉ាងទៀតត្រូវតែទទួលស្គាល់ថាយើងប្រឈមមុខនឹងការលំបាកជាច្រើនក្នុងពេលអធិដ្ឋានតាមការពិត យើងអធិដ្ឋានត្បិតមកពីយើងស្រឡាញ់ព្រះជាម្ចាស់ដោយអធិដ្ឋានយើងប្រែចិត្តដើម្បីទូលអង្វរព្រះជាម្ចាស់យ៉ាងត្រឹមត្រូវពេលនោះយើងព្រមទទួលថាព្រះអង្គធ្វើតាមពាក្យអង្វររបស់យើងលុះត្រាតែពាក្យទូលអង្វរនេះមានប្រយោជន៍ពិតប្រាកដដល់យើងតែប៉ុណ្ណោះម្យ៉ាងទៀតមិនគ្រាន់តែពោលថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ទេតែត្រូវធ្វើតាមព្រះហឫទ័យព្រះបិតា